សួស្តីពុកម៉ែបងប្អូនជនរួមជាតិជាទីគោរពស្រីរាប់អានអស់គ្នាទីខ្ញុំបាទព្រៀមហ៊ួននៅស្រុកស្រែខេត្តព្រៀមហៀបាទអង្គអុចលៃមន់ចាំមន់នឹងមន់ជ្រេះណាមន់ចំឡយើងនោះនឹងមន់ជ្រេះទៅនឹងអរុំលីអានឹងមកឲ្យពុះខ្លះមកនេះខ្មួយខ្មួយចាយាก็ไปเว้ยไปเว้ยបាយក្រុមនេះបាយក្រុមបោះអត់អត់ឃើញទៀតទេយ៉ាបាក់ទៀតនោះទៀតនោះទៀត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 អេងអត់យ៉ាមកនេះមកនេះអត់ទូចនោះស៊ីផលនេះនេះយ៉ាស្នាមមកនេះអត់យ៉ានេះនេះនេះអត់យ៉ាអញ្ញានេះ